ការគិតមួយនេះចេញប្រសិនបើចង់ឲ្យខ្លួនឯងប្រសើរជាងមុន I made a promise to myself that night. No matter how much it hurts, no matter how alone I feel, I will keep standing. Because that one loss, it reminded me how easily the world forgets you. ប្រសិនបើអ្នកកំពុងតែអង្គុយរងចាំពេលវេលាល្អស័ក្តិសមឬមានអ្វីៗគ្រប់យ៉ាងទើបធ្វើរឿងណាមួយដែលអ្នកទាំងអស់គ្នាចង់ធ្វើវាគឺជាការយល់ឃើញមួយដែលមិនត្រឹមត្រូវទាំងស្រុងនោះទេពីព្រោះគ្រប់ភាពជោគជ័យវាមិនមែនបានមកពីការអង្គុយរងចាំពេលវេលាដដែលឲ្យពេលវេលានោះល្អឥតខ្ចោះទើបចាប់ផ្ដើមធ្វើបាននោះទេវាប្រៀបដូចជាការដែលអ្នកទាំងអស់គ្នាអង្គុយរង់ចាំឲ្យគម្រោងដើរលេងរបស់អ្នកទាំងអស់គ្នាជាមួយមិត្តភក្តិនឹងដំណើរការទៅបានរលូនបែបហ្នឹងឯងដូច្នេះហើយរឿងដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺមានតែមួយប៉ុណ្ណោះគឺចាប់ផ្ដើមធ្វើមិនថាពេលនេះឥឡូវនេះឬក៏ថ្ងៃនេះទេរឿងមួយដែលអ្នកទាំងអស់គ្នាត្រូវដឹងផងដែរនោះគឺទោះបីជាវាសម្រេចក៏ដោយមិនសម្រេចក៏ដោយអ្នកទាំងអស់គ្នាកុំខ្វល់អ្វីដែលសំខាន់បំផុតគឺយើងត្រូវហ៊ានក្នុងការចាប់ផ្ដើមធ្វើវាបើសិនបើយើងមានគំនិតនៅក្នុងការធ្វើហើយសួរថាតើយើងខ្លាចអីនៅក្នុងការចាប់ផ្ដើមមែនទេ